បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការស្នើសុំ Monetize ជាមួយនឹង AdSense ដែលមានស្រាប់ជាទូទៅបងប្អូនគ្នាត្រូវចាំថា AdSense មួយមនុស្សម្នាក់បង្កើតបានតែមួយទេប៉ុន្តែ AdSense មួយយើងអាចដាក់ YouTube បានច្រើនអញ្ចឹងបងប្អូនគ្នាអាចយក YouTube បងប្អូនគ្នាដែលថ្មីដែល approve ក្រោយៗនេះយកទៅដាក់ AdSense តែម្ដងបាទអញ្ចឹងបងប្អូនគ្នាគ្រាន់តែចុច apply បន្តមកទៀតបងប្អូនធ្វើការស្នើសុំឲ្យ YouTube ធ្វើការ review ជាមួយ partner term បាទចុះខ្ញុំបញ្ជាក់អញ្ចឹង AdSense មួយយើងអាចដាក់ YouTube បានច្រើនមែនទែនបាទលើស20 30 YouTube ក៏បានដែរអត់អីទេគឺទទួលបានដូចគ្នាបាទដែល limit វាប្រហែលជាអាចរហូតដល់500 account នោះបាទច្រើនអញ្ចឹងយើងបង្កើត AdSense តែមួយទេបាទយើងយក YouTube យើង5 6 10 20ដាក់ចូល AdSense តែមួយទៅគឺអូខេហើយបាទហើយលុយទាំងអស់រុញចូលទៅ AdSense មួយនងតែម្ដងហើយយើងដាក់ pin តែមួយទេដាក់ pin តែ AdSense មួយទេយើងដកលុយបានបាទអញ្ចឹងបងប្អូនរួចរាល់ហើយចំពោះ step ទី1អញ្ចឹងយើងចូលមក step ទី2ដែលខ្ញុំប្រាប់អញ្ចឹងយើងបង្កើត AdSense នេះយើងជ្រើសរើសជាមួយនឹង AdSense ដែលមានស្រាប់បាទ I have an existing account អញ្ចឹងមានថាយើងមាន account រួចហើយអញ្ចឹងយើងគ្រាន់តែចុចជ្រើសរើស account ដែលយើងមានរួចហើយតែប៉ុណ្្នឹងទេបាទយើងអត់បង្កើតថ្មីទេអញ្ចឹងបងប្អូនត្រូវតែការ login ទៅកាន់ Gmail ដែលបងប្អូនភ្ជាប់ជាមួយ AdSense ដូចអានេះខ្ញុំភ្ជាប់ជាមួយនឹងemail មួយនេះដែលភ្ជាប់ជាមួយនឹង Google AdSense បាទអូខេនេះជាព័ត៌មានដែល Google AdSense របស់យើងបន្តមកទៀតបងប្អូនគ្រាន់តែចុច associate បាទ accept associate អញ្ចឹង channel មួយនេះនឹង link ទៅកាន់ AdSense របស់យើងតែម្ដងហើយបងប្អូនចុច redirect បាទចុច redirect ហើយវានឹងធ្វើការភ្ជាប់ link ជាមួយនឹងAdSense របស់យើងបាទកន្លែងនេះវានឹងបដូរទៅជា done វិញបាទអញ្ចឹងបងប្អូនរងចាំអញ្ចឹងយើងអត់ត្រូវការបង្កើត AdSense ទៀតទេបាទ channel មួយមិនមែនបង្កើត AdSense មួយ channel មួយមិនមែនបង្កើត AdSense មួយទេអត់ទេ channel ច្រើនដាក់ AdSense តែមួយទេបាទអញ្ចឹងកន្លែង step ទី3នេះវា review automatic តែម្ដងបាទបន្ទាប់ពី step ទី1 step ទី2រួចរាល់អញ្ចឹង step ទី3នេះវានឹង review នៅពេលដែល approve វាចេញផ្ទាំង approve តែម្ដងបាទបើសិនជាខុសអីវានឹងចេញ message ផ្សេងដែលយើងថាខុសគោលការណ៍ឬខុសអីចឹងណាបាទនេះជាវីដេអូសម្រាប់បងប្អូនគ្នាដែលមាន AdSense ស្រាប់បាទបើសិនជាបងប្អូនអរគ្នាខូច YouTube បាទខូច YouTube ប៉ុន្តែមិនខូច AdSense បាទ AdSense នោះឲ្យតែ login ចូលបានគឺយកមកប្រើបានហើយបាទគឺមិនខូចទេគឺយើងដកលុយបានធម្មតាលើកលែងតែខូច AdSense ទេបើខូច YouTube AdSense នៅដំណើរការគឺយើងអាចយក AdSense របស់យើងហ្នឹងគឺយកមកប្រើវិញបានអត់អីទេបងប្អូនគ្នាទោះបីជាបងប្អូនគ្នាបង្កើតថ្មីក៏វាអត់ឲ្យដែរព្រោះវាជន់ឈ្មោះអាចាស់ហើយអញ្ចឹងយើងត្រូវតែយក AdSense ចាស់ហ្នឹងយកមកប្រើបាទព្រោះវាប្រើបានមិនមែនខូចណាបាទវាគ្រាន់តែខូច YouTube ទេអញ្ចឹង AdSense យើងនៅដំណើរការបានធម្មតាបាទអរគុណច្រើនសង្ឃឹមថាបងប្អូនគ្នានឹងធ្វើបានទាំងអស់គ្នាបាទហើយនៅពេលដែលបងប្អូនគ្នាដាក់ភ្ជាប់អញ្ចឹងបើសិនជាវាទា password វាទា email បងប្អូនគ្នាត្រូវតែដាក់តាមគេណាដោយសារខ្ញុំភ្ជាប់នេះទៅតែម្ដងដោយសារខ្ញុំធ្លាប់ login log out login ច្រើនដងអញ្ចឹងវាអត់ទាមទារលេខកូដ password ទេបាទតែបងប្អូនគ្នាដែលចុចបែបនេះមិញបើសិនជាវាទា password គឺដាក់តាមវាបងប្អូនណាព្រោះជា security ការពារ email បងប្អូនអរគ្នាទេបាទมันមាននរណាមកចង់ hack ទេគឺនៅពេលដែលបងប្អូន process ហ្នឹងគឺវាចាប់ផ្ដើមផ្ដល់ព័ត៌មានចូលកាន់ email យើងហើយថាមាននរណាចូលមានធ្វើអីខ្លះអញ្ចឹងគឺជាការសកម្មភាពរបស់យើងផ្ទាល់ទេបាទអរគុណបើសិនជាមានសំណួរដូចជាមានចម្ងល់អាចឆាតសួរបន្ថែមទៀតបាទអរគុណច្រើនបាយបាយ